ចាសសួស្ដីកុំអស់លោកអ្នកមកកាន់ឆាណែលខ្មែរថប់សម្រាប់ថ្ងៃនេះផងដែរឆាណែលខ្មែរថប់របស់យើងខ្ញុំនឹងមានអត្ថបទព័ត៌មានមួយសម្រាប់អស់លោកអ្នកផងដែរចាអ្នកមេម៉ាយសាច់សក់ខ្ចីអ្នកនាងប៉ាគីមមួយចង់រៀបការជាលើកទី2អ្នកមេម៉ាយសាច់សក់ខ្ចីអ្នកនាងប៉ាគីមមួយបានក្រងឈុតកូនក្រមុំយ៉ាងស្រស់ស្អាតដោយដឹកដៃលោកសារ៉ាន់ទៅថតរូប ព្រោះឲ្យស្រីស្រស់ប្រុសសង្ហាមួយគូនេះពិតជាតាក់ទាញការចាប់អារម្មណ៍ថែមទៀតពិសេសគឺប៉ាគីមមួយតែម្ដងទោះជាយ៉ាងណាចំងល់ពីមហាជនបានលើកឡើងថាហេតុអីបានជាប៉ាគីមមួយមិនបណ្ដាគូស្នេហ៍ប្រុសក្មេងលោកសយរតនៈទៅគៀកកាយគ្នាថតតែងសម្រាប់តាំងមុខរោងតែម្ដងទៅចាំបាច់អីឲ្យទៅថតសមជាមួយនឹងលោកសារ៉ាន់ទៅវិញ ប៉ាគីមមួយជាតារាស្រីដែលមានរូបសម្រស់លេចធ្លោនៅផលិតកម្មរស្មីហងមាសដោយដៃជើងរបស់នាងឡើងស្រលូនជាមួយនឹងសាច់សក់ខ្ចីដោយបណ្ដោចេករៀងស្វែលមិនចាញ់ក្រមុំឡើយទោះជាយ៉ាងណាស្រីស្អាតរូបនេះធ្លាប់បរាជ័យស្នេហ៍ម្ដងរួចទៅហើយក្រោយប្រេះឆាស្នេហ៍ជាមួយអតីតប្តីដែលជាតារាចម្រៀងម្នាក់ទើបធ្វើឲ្យនាងធ្លាក់ខ្លួនមេម៉ាយទាំងវ័យក្មេង ប៉ុន្តែការជ្រើសរើសគូស្នេហ៍ជាតារាសិល្បៈដូចគ្នាខុសម្ដងនោះមិនធ្វើឲ្យគីមមួយញញើតក្នុងការសាងស្នេហ៍ជាមួយតារាសាជាថ្មីឡើយទើបតែពេលនេះនាងបានភ្ជាប់ស្នេហ៍ជាមួយតារាចម្រៀងរួមត្រនំគឺលោកសយរតនៈដោយផាត់ចោលមន្ត្រីធំធំជាច្រើន ប៉ុន្តែទាំងគីមមួយនិងរតនៈមិនដែលសារភាពស្នេហ៍ឡើយបើទោះបីជាពួកគេបង្ហាញកាយវិការស្និទ្ធស្នាលគ្នាដោយប្តីប្រពន្ធទើបរៀបការហើយថ្មីថ្មោងក៏ដោយគីមមួយថានាងមិនមែនសុទ្ធតែស្និទ្ធស្នាលជាមួយរតនៈម្នាក់ទេប៉ុន្តែតារាមួយចំនួនទៀតនៅហងមាសក៏នាងដែរចូលដែរខណៈដែលរតនៈវិញនិយាយទាំងរដាក់រដបថាចាំមើលទៅមុខបន្តិចសិនមិនអាចនិយាយរឿងរៀបការពេលនេះបានទេ គីមមួយបានខកចិត្តក្រោយពីបរាជ័យក្នុងការលើកពានIM Singer Cambodia រដូវកាលទី2ផ្ដាច់ព្រាត់កាលពីថ្ងៃទី26ខែកញ្ញាឆ្នាំ2020ដោយសារមិនបានយកឈ្នះកញ្ញាវីឌីណាតបានឡើយដោយទោះជាយ៉ាងណាកន្លងមកអ្នកនាងប៉ាគីមមួយត្រូវបានមេធំនៅហងមាសយកចិត្តទុកដាក់នាងដោយក្រោយពីមានបទថ្មីចេញជាបន្តបន្ទាប់នោះនាងក៏ឆក់បានការសម្ដែងភាពយន្ត2រឿងផងដែរដូចជារឿងបិសាចគួរឲ្យស្រឡាញ់ និងរឿងខ្ញុំមានញៀនលើចាសូមអរគុណអស់លោកអ្នកចំពោះការតាមដានដែលយកចិត្តទុកដាក់ជាមួយនឹង Channel ខ្មែរថតយើងខ្ញុំសង្ឃឹមថាអស់លោកអ្នកពេញចិត្តរួចជួយចុចពាក្យ Like ក៏ដូចជាSubscribe នៅ Channel YouTube យើងខ្ញុំដើម្បីឲ្យអស់លោកអ្នកទទួលបាននៅព័ត៌មានដែលថ្មីលឿនរហ័សមុនគេបន្តតែម្ដងចាសម្រាប់ពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា